ពីអ្នកងារថាមពលអន្តរជាតិនិយាយថាការលក់រថយន្តអគ្គិសនីជាសកលការឡើងជាងទ្វេដងកាលពីឆ្នាំមុនទោះជាយ៉ាងណាក៏ដោយការលក់នៅក្នុងប្រទេសជប៉ុនបានតាមពីក្រៅប្រទេសចិនសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅអឺរ៉ុបមួយចំនួនរបាយការណ៍ដែលចេញផ្សាយដោយអង្គការក្នុងខែនេះនិយាយថារថយន្តអគ្គិសនីនិងរថយន្តកូនកាត់សាក់ថ្មប្រហែល 6,000,000 ลิตรครึ่งขณะនៅសហរដ្ឋអាមេរិករថយន្តបានការឡើងច្រើនជាង Baka, Mentorin, Royal Jelly, nâng dân sân cổ rê. Baka, Sugar Free, nẹ miên chùm nguyên tình nôm bà em và ai bơ công lăng bàn. Baka, lớp phê phê sẽ dạ bơ công lăng. Xôm like, nâng subscribe channel YouTube Base TV Cambodia.